ស្វាគមន៍មកកាន់ឆ្នាំ KX Money Online អូខេនឹងឲ្យថ្ងៃនេះដែរខ្ញុំមក review តាក់ទងពីការដកលុយជាមួយ website នេះទៀតអូខេនៅ website ហ្នឹងគឺអាចដកលុយបានរហូតសម្រាប់ពុកម៉ែបងប្អូនដល់គ្នាដែលចង់រកលុយ free ជាមួយ website មានហ្នឹងអូខេហើយនឹងធ្វើការដាក់លុយជាមួយ website មានហ្នឹងគឺ website ហ្នឹងអាចរកលុយ free បានរកលុយ free ក៏បានហើយជាមួយនឹងការដាក់លុយជាមួយ website មានហ្នឹងក៏បានដែរអូខេហ្នឹងហើយគ្រាន់ពុកម៉ែបងប្អូនដល់គ្នាអត់មានអីបាក់ទេយកតែលេខ account pay របស់យើងហ្នឹងយកមកដាក់នៅក្លោននៃខ្ញុំប្រាប់នៅកន្លែងនេះហើយដាក់ចឹងហើយគឺខាងក្រោមនេះគឺយើងចុច login ចូលទៅជាមួយនឹង website ហ្នឹងអូខេហើយជាមួយ website ហ្នឹងគឺខ្ញុំមានចំនួន3រូបសម្រាប់ការដកជាមួយ website ហ្នឹងអូខេគឺងាយស្រួលមែនតើជាមួយ website ហ្នឹងគឺខ្ញុំថ្ងៃហ្នឹងគឺខ្ញុំមក review តាក់ទងពីការដកលុយជាមួយ website ហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់រកលុយfree ជាមួយ website ហ្នឹងនឹងអាចរកលុយបានអូខេតោះឥឡូវកុំឲ្យខាត់ពេលយូរយើងទៅដកលុយទាំងអស់គ្នាអូខេចុចតែកន្លែងនេះខ្ញុំ zoom បន្តិចលៃសញ្ញាដកហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចចុចកន្លែងទៅហើយនឹងធ្វើការដកលុយហើយអូខេហ្នឹងហើយនៅកន្លែងនេះគឺយើងដាក់ចំនួនប្រហែលរូបមកអូមើលថា3រូបអញ្ចឹងគឺយើងដាក់ចំនួន3រូបនឹងមកអូខេហើយយើងចុចក្លោនខាងលើមកហ្នឹងហើយអូខេឥឡូវខ្ញុំបានដក3រូបហើយហ្នឹងហើយអូខេនេះឥឡូវខ្ញុំបានបាត់នៅកន្លែងនេះ3រូបឥឡូវយើងធ្វើការចូលទៅក្នុងកាបូបលុយភីយាទាំងអស់គ្នាដើម្បីទៅមើលថាអាចដកបានអត់អូខេហ្នឹងហើយចាំតិចហ្នឹងហើយខ្ញុំដំបូងគឺខ្ញុំមាន6រូបឥឡូវខ្ញុំមានបានដល់9រូបសម្រាប់ដកលុយមិញហើយខ្ញុំផ្លិចបង្ហាញពុកម៉ែបងប្អូនអ្នកគ្នានៅកន្លែងនេះឲ្យពុកម៉ែបងប្អូនអ្នកគ្នាបានមើលថាជឿឥឡូវខ្ញុំទៅមើលការមាញ់លុយចាំតិចទេនេះគេមាញ់លុយមិញហើយម៉ោងនេះអូខេនេះឥឡូវចូលទៅហ្មងទៅនេះ3រូបហ្នឹងហើយជាមួយ website ហ្នឹងគឺពុកម៉ែបងប្អូនទាំងអស់គ្នាអាចដកលុយបានហើយខ្ញុំធ្វើការដកលុយហើយដាក់លុយចូលជាមួយ website ហ្នឹងហើយខ្ញុំអត់តាន់បានប្រាប់ពីរបៀបដែលដាក់លុយឯងអូខេបើសិនជាចង់ដាក់លុយអត់តាន់ចេះដាក់លុយអាចអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាអាច comment ខាងក្រោមខ្ញុំនឹងចេញវីដេអូរបៀបដាក់លុយឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាទាំងអស់គ្នាដើម្បីឲ្យលបឿននេះដើម្បីឲ្យវាម៉ាញលបឿនលឿនណាអូខេហ្នឹងហើយចាំមើលចាំតិចតែណ៎ដើម្បីឲ្យយើងម៉ាញអាឡៃលបឿននេះអូខេហ្នឹងហើយនេះម៉ាញលបឿនឡៃនេះគឺលឿនអូខេបើស្អីយើងដាក់លុយច្រើនទៅគឺយើងអាចម៉ាញបានលឿនហើយក៏យើងអាចត្រកលុយបានលឿនជាមួយ website ហ្នឹងដែរអូខេហ្នឹងហើយគឺ website ហ្នឹងគឺខ្ញុំគ្រាន់ចង់ចែកនៅពួកបងប្អូនទាំងគ្នាពីការដកលុយទេអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកនៅថ្ងៃនេះអូខេជួបគ្នានៅវីដេអូក្រោយ